សួស្តីថ្ងៃនេះ admin មកទៀតហើយណាសាគីហ្នឹងហើយហើយថ្ងៃនេះ admin មករំរៀនពីរបៀបថតរឿងរបស់ game Sakura School យើងហ្នឹងឯងហើយ game Sakura School យើងហ្នឹងហើយខ្ញុំប្រាប់ពីគន្លឹះរបស់វាសិនបើយើងចូលទៅប្រាប់ពីរបៀបថតរឿងហើយខ្ញុំប្រាប់ពីគន្លឹះវាដែរទៅមែនអត់អញ្ចឹងកុំឲ្យខាតពេលយូរយើងទៅទាំងអស់គ្នាតោះ let's go អ៊ុយណាស់បងប្អូនអរគ្នាអ៊ុយដូរទីតាំងទៀតតោះកុំឲ្យខាតពេលយូររបស់យើងហ្នឹងណាមកគន្លឹះទី1យើងហ្នឹងបងប្អូនចូលទៅកាន់ menu របស់យើងហ្នឹងណាកាន់ menu ហើយបងប្អូនចុចកន្លែង setting ហ្នឹងមកហើយបងប្អូនត្រូវរកពាក្យអីគេ stop the clock វាហ្នឹងឯងបងប្អូនគ្រីសវាទៅគ្រីសវាទៅអាហ្នឹងដូចវាឈប់ពេលវេលាអញ្ចឹងណាដែលខ្លះស្រែងរឿងទៅអឺជិះឡានសុកសុកទៅស្រាប់តែយប់ទៅពិបាក stop អឺអារឿងយើងហ្នឹងណាមកអឺស្រែអឺស្រេពីវេលាយើងវិញទៅវាខាតពីរបស់យើងទៅរឿងរបស់យើងទៅវាសល់អត់មកបានទេហើយគន្លឹះទី2ហ្នឹងបងប្អូនចុចទៅកន្លែងនេះយើងមកអាកន្លែងវាអាហ្នឹងយើងដូចសេរីកាមេរ៉ាយើងឲ្យច្បាស់ទៅយើងដូចខ្ញុំសេរីឆ្វេងទៅស្ដាំទៅមុខអីចឹងទៅហើយឲ្យឃើញយើងហ្នឹងកាន់តែច្បាស់ទៅអ្នកមើលយើងហ្នឹងកាន់តែជក់ចិត្តដិតអារម្មណ៍អីចឹងទៅណាហើយមើលឃើញបងប្អូនអរគ្នាល្អដូចល្អមើលខ្លាំងណាស់ណាហើយកលឹះទី3ហ្នឹងបងប្អូននេះបងប្អូនធ្វើកាយវិការអីក៏បានដែរនេះកាយវិការអឺដូចសំពះអីអីចឹងទៅហើយកុំឲ្យខាតពេលរបស់យើងអុយខាតពេលច្រើនដងឯនេះហើយខាហើយកលឹះទី4យើងហ្នឹងណាអឺមានអឺយើងចូលទៅកាន់ menu របស់យើងហើយចូលទៅកាន់ setting ហ្នឹងមកហើយបងប្អូនត្រូវវាហើយអា tap button បងប្អូនចុចគ្រីសវាដែលថាខ្ញុំគុំវងហ្នឹងបងប្អូនចុចគ្រីសវាអាហ្នឹងបើយើងថតរឿងទៅច្រឡំដៃវៃគេទៅវាមិនចាប់ហើយរឿងយើងក៏ខូចតាមនឹងដែរហើយបើយើងកាត់រឿងយើងទៅរឿងយើងហ្នឹងវាបាត់អាកន្លែងគួរយើងទៅវាអត់ល្អមើលហើយអ្នកមើលហ្នឹងអត់ចូលចិត្តមើលរឿងយើងទេហើយអត់សូវឲ្យបងប្អូនចូលកាត់វាមុតហើយបងប្អូនចុចទៅអានោះដូចយើងដើរធម្មតាជាមួយខ្ញុំដើរឲ្យមើលនេះដើរចេះនេះបងប្អូនអរគ្នាយើងដើរចេះហើយបងប្អូននេះឃើញលយណាបងប្អូនអរគ្នាហើយបងហើយគួរតែចុចវាទៅប្រសាអានឹងវាឃើញបងប្អូនអរគ្នាហើយមើលទៅអ្នកមើលយើងរឿងយើងកាន់ជក់ចិត្តដិតអារម្មណ៍ខ្លាំងហ្មងនេះឃើញដូចវាដើរធម្មតាអញ្ចឹងវាអត់មានរត់អីអញ្ចឹងណាដូចពូនៅខាងស្ដាំដៃរបស់ខ្ញុំអញ្ចឹងគិតដើរធម្មតាអញ្ចឹងដូចយើងដែរទៅហើយបងប្អូនកលឹះទី4ហ្នឹងបងប្អូនចុចកាន់ menu ហើយបងប្អូនកន្លែង setting ហ្នឹងណាបងប្អូនចុចកន្លែង area UL ហ្នឹងមកហើយបងអាហ្នឹងបើយើងចុចវាទៅវាឃើញទេវាលុតអាកន្លែងញញ៉ៃយើងមកហើយយើងគួរតែគ្រីសវាទៅបើយើងគ្រីសវាទៅវាវាអត់ឃើញអីញញ៉ៃទេហើយរឿងយើងអ្នកមើលនឹងកាន់តែជក់ចិត្តដែរហើយហើយខ្លះនេះខ្ញុំអានអង់គ្លេសខុសតែបើខុសសូមអធ្យាស្រ័យផងណាព្រោះសិនខ្ញុំអត់សូវចេះអង់គ្លេសណាស់ទេឃើញញ៉ាំបងប្អូនគ្នាហើយកលឹះទី5របស់យើងហ្នឹងនេះបងប្អូនចុចអាកន្លែងនេះនេះទៅបើយើងចុចទៅវាមើលទៅអា skin យើងហ្នឹងវាកាន់តែភ្លឺរលោងស្អាតហ្មងនេះឃើញទេវាដូចអត់សូវចាំងហ្មងទេហើយមើលទៅវារាងស្អាតស្អាតចាំងចាំងអីខ្លះខ្លះទៅប្រសាយើងស្ដែងរឿងផងទៅយើងត្រូវការពលឺហើយកលឹះទី6ចូលកាន់ menu menu ឲ្យបងប្អូននេះចាកលេ slow mo ហ្នឹងណានេះបើឃើញទៅឃើញស្មោលយើងនេះហើយពេលឃើញស្មោលទៅវារាងស្អាតគួរសមហើយរាងលយហើយឲ្យអ្នកមើលយើងកាន់តែជក់ចិត្តកាន់តែខ្លាំងទៅហើយយើងចាំនេះទៅនេះបងប្អូនគ្នាហើយសាក់រលហើយកលឹះទី7ហ្នឹងបងចុចកាយ menu ទៀតបងប្អូនចែកពាក្យលលហ្នឹងបងប្អូនចែកពាក្យលហ្នឹងនេះ screen យើងដូចមើលទៅដូចស្មើសើមហើយនេះបងប្អូនចុចនេះកន្លែងនេះទៅនេះហើយអាកន្លែង horse នឹងមកមកមិនឃើញទេបងប្អូនឃើញអា screen ហ្នឹងណាកាន់តែច្បាស់ដូចខ្ញុំនិយាយពីអាកលឹះទី6នឹងឯង ហើយកលិះទី8ដល់កលិះទី8ចូលកាន់ menu ហើយបងប្អូនចូលកាន់អឺហេស្អីហ្នឹងមកនេះហេអីហ្នឹងមកនេះបងប្អូនអរគ្នាឃើញដល់ទៅពន្លឺយើងហ្នឹងកាន់តែច្បាស់ល្អមែនតើហើយអ្នកមើលរឿងយើងហ្នឹងកាន់តែជក់ចិត្តកាន់តែខ្លាំងទៅខ្លាំងទៅហ្មងហើយខ្ញុំទៅទៅស្រែងរឿងដែរតែអត់សូវល្អមើលហ្មងទេហើយមានប៉ុណ្្នឹងឯងហើយយើងចូលទៅកាន់ menu ទៀតហើយយើងវាយហើយយើងរកអាពាក្យឲ្យគេ audience ហ្នឹងមកហើយយើងយើងគូគ្រីសវាទៅបើយើងគូគ្រីសវាទៅវាយើងឃើញអាកន្លែងគៀនគៀនយើងហ្នឹងណានេះឃើញអាកន្លែងគេគៀនយើងខ្មៅខ្មៅឃើញហើយមើលហើយមើលទៅវារាងលយទៅរាងស្អាតដែរហើយឲ្យអ្នកមើលយើងហ្នឹងកាន់តែជក់ចិត្តកាន់តែខ្លាំងមើលរឿងយើងកាន់តែច្រើនចឹងទៅហើយឃើញមកបងប្អូនគ្នាឃើញអាគៀនគៀនយើងហ្នឹងខ្មៅហាអាកន្លែងយើងកាន់អីគេហ្នឹងគៀនគៀនវាក៏ខ្មៅដែរនេះឃើញទេបងប្អូនស្រីកាមេរ៉ាបានហើយបងប្អូនសាក់ស្រែងរឿងដែរទៅហើយមានអីមានប៉ុណ្្នឹងឯងហើយកុំឲ្យខែពីរបស់យើងយូរនេះយើងចូលតាកន្លែងរឿងយើងមកហើយអាកន្លែងរឿងយើងនឹងបងប្អូនបងប្អូនត្រូវមានកម្មវិធីនឹងម្នាក់មួយនៅក្នុងទូរស័ព្ទយើងណាបានយើងស្ដែងរឿងបានបើគ្មានកម្មវិធីហ្នឹងទេយើងអាចស្ដែងរឿងបានទេតែបើភពទូរស័ព្ទ iPhone អីចឹងទៅវាអានឹងគួរអានឹងគួរដូនទៅភាសាហ្នឹងវាអត់មានទេបើយើងមើលទៅវាអត់មានទេមែនហើយភព Vivo Oppo អីហ្នឹងណាបាច់ដូនក៏បានដែរយើងមកទៅស្ហានយើងទៅវាឃើញកន្លែងកលិះថតអេក្រង់ស្រាច់ដូច iPhone ណា iPhone យើងត្រូវការដូនចឹងហើយតែខ្ញុំដូច iPhone ចឹងត្រូវដូនដែរហើយអូដល់កន្លែងហ្នឹងខ្ញុំសូមអធិស្ឋានផងនឹងសល់កលឹះមួយទៀតទៅខ្ញុំអត់បានប្រាប់បងប្អូននេះនេះបងប្អូនចូលកាន់ menu ហើយបងប្អូនត្រូវការ setting ហ្នឹងមកហើយបងប្អូនអូសទៅលើហើយបងប្អូនយកពាក្យ slow boy angle ហ្នឹងណា angle ហ្នឹងណាបងប្អូនអាហ្នឹងដូចយើងដាក់ពាក្យយើងដូចដាក់ពលឺថ្ងៃអញ្ចឹងទៅហើយខ្ញុំឆ្លាញ់ពលឺថ្ងៃនេះខ្ញុំដាក់ពលឺថ្ងៃនេះនេះឃើញជំរឿនេះពលឺថ្ងៃនេះវារាងទៅចាំងចាំងអត់សូវចាំងហ្មងទេព្រោះសារវាមើលទៅរាងស្អាតគួរសមគ្រឿងដែរទៅហើយមើលឃើញនេះវាដូចចាំងចាំងណាហើយបងប្អូនចុចចិត្តពលឺណាដាក់ពលឺនឹងទៅដូចចាំងបងប្អូនដាក់ចាំងមុខចាំងអត់ចាំងណាបងប្អូនដាក់អត់ចាំងទៅអត់តាមខ្ញុំទៅហើយបាយអឺយើងដូចស្ដែងរឿងយើងទៅវាដូចមានកលឹះច្រើនទៀតតែខ្ញុំអត់បានប្រាប់ទេព្រោះសារវាយូរណាវាត្រូវការពេលឲ្យយូរទៅខ្ញុំរឿងរវល់ផងទៅអត់បានយកស្លេងរៀងយូរទេសូមអធិស្ឋានផងកន្លែងទៅនឹងហើយប៉ុណ្ណឹងវីដេអូយើងមានតែប៉ុណ្្នឹងឯងអរគុណជម្រាបលាbye bye.